ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្ររាជរដ្ឋាភិបាលកម្ពុជាសេចក្តីព្រាងច្បាប់ស្តីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 និងជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតជំពូកទី1បទបញ្ញត្តិទូទៅមាត្រា1គោលបំណងច្បាប់នេះកំណត់អំពីវិធានការសុខាភិបាលវិធានការរដ្ឋបាលនិងវិធានការផ្សេងទៀតដែលត្រូវអនុវត្តដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 និងជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតសម្ដៅការពារអាយុជីវិតរបស់ប្រជាពលរដ្ឋសុខភាពសាធារណៈនិងសណ្ដាប់ធ្នាប់សង្គមសណ្ដាប់ធ្នាប់សាធារណៈព្រមទាំងកាត់បន្ថយឲ្យបានជាអតិបរមានៅផលប៉ះពាល់នៃការឆ្លងជំងឺនេះចំពោះវិស័យសង្គមនិងសេដ្ឋកិច្ចនៅក្នុងប្រជាណាចក្រកម្ពុជាមាត្រា2វិសាលភាពច្បាប់នេះមានវិសាលភាពអនុវត្តចំពោះការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 និងជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតនៅក្នុងប្រជាណាចក្រកម្ពុជាតាមការកំណត់របស់ក្រសួងសុខាភិបាលជំពូកទី2វិធានការប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 មាត្រា3វិធានការសុខាភិបាលក្នុងគោលដៅប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 នៅក្នុងប្រជាណាចក្រកម្ពុជារាជរដ្ឋាភិបាលមានសិទ្ធិដាក់ចេញនៅវិធានការសុខាភិបាលចាំបាច់នានាមានជាអាចការធ្វើអនាម័យការពាក់ម៉ាស់ការរក្សាគម្លាតសុវត្ថិភាពសង្គមការយកសំណាក់ទៅវិភាគរកមេរោគ COVID-19 ការធ្វើចតុឡីស័ក្តិការដាក់ឲ្យនៅដាច់ដោយឡែកដើម្បីទទួលការព្យាបាលការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ការធ្វើសេចក្តីប្រកាសសុខភាពនិងវិធានការសុខាភិបាលផ្សេងទៀតដែលមានភាពចាំបាច់ដើម្បីឆ្លើយតបនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ខ្លឹមសារលម្អិតនៃវិធានការសុខាភិបាលខាងលើត្រូវកំណត់ដោយអនុក្រឹត្យក្នុងករណីបន្ទាន់និងចាំបាច់រាជរដ្ឋាភិបាលអាចប្រគល់សិទ្ធិដល់ក្រសួងសុខាភិបាលដើម្បីដាក់ចេញនៅវិធានការសុខាភិបាលផ្សេងថែមទៀតដើម្បីសម្ដៅទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ឲ្យបានទាន់ពេលវេលាមាត្រា4វិធានការរដ្ឋបាលនិងវិធានការផ្សេងទៀតរាជរដ្ឋាភិបាលអាចដាក់ចេញជាបណ្ដោះអាសន្ននៅវិធានការរដ្ឋបាលនិងវិធានការផ្សេងទៀតដែលមានភាពចាំបាច់និងមានប្រយោជន៍ដើម្បីឆ្លើយតបឲ្យបានទាន់ពេលវេលាក្នុងការប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 មានជាអាចការរឹតបន្តឹងឬការហាមឃាត់ការធ្វើដំណើរការរឹតបន្តឹងឬការហាមឃាត់ការជួបជុំនិងការប្រមូលផ្ដុំមនុស្សដែលសកម្មភាពនេះអាចបណ្ដាលឲ្យមានការឆ្លងរីករាលដាលនៃជំងឺ COVID-19 ការហាមឃាត់ឬការកម្រិតការធ្វើសកម្មភាពការងារឬមុខរបរដែលជាហានិភ័យឬជាប្រភពនៃការឆ្លងរាលដាលនៃជំងឺ COVID-19 ការបិទគប់តំបន់ឬទីកន្លែងមួយចំនួនដែលមានការឆ្លងរាលដាលនៃជំងឺ COVID-19 ការរឹតបន្តឹងឬការហាមឃាត់ការធ្វើពាណិជ្ជកម្មលើទំនិញដែលជាហានិភ័យឬជាប្រភពនៃការឆ្លងរាលដាលនៃជំងឺ COVID-19 និងវិធានការរដ្ឋបាលនិងវិធានការផ្សេងទៀតដែលមានភាពចាំបាច់ដើម្បីឆ្លើយតបនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ក្នុងករណីបន្ទាន់និងចាំបាច់រាជរដ្ឋាភិបាលអាចប្រគល់សិទ្ធិអំណាចដល់ក្រសួងស្ថាប័នឬអាជ្ញាធរមានសមត្ថកិច្ចដើម្បីដាក់ចេញនៅវិធានការខាងលើនិងធានាដល់ការអនុវត្តវិធានការខាងលើទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ឲ្យបានទាន់ពេលវេលាជំពូកទី3ទោសបញ្ញត្តិមាត្រា5ទណ្ឌកម្មបុគ្គលដែលមិនអនុវត្តតាមវិធានការសុខាភិបាលវិធានការរដ្ឋបាលឬវិធានការផ្សេងទៀតដែលត្រូវបានដាក់ចេញស្របតាមច្បាប់នេះដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ត្រូវទទួលទណ្ឌកម្ម
ដូចមានចែងក្នុងច្បាប់នេះទណ្ឌកម្មក្នុងច្បាប់នេះរួមមានទណ្ឌកម្មរដ្ឋបាលនិងទណ្ឌកម្មព្រំទណ្ឌរដ្ឋបាលរួមមានការជួលឬដកហូតអាជ្ញាប័ណ្ណវិញ្ញាបនបត្រឬលិខិតអនុញ្ញាតប្រកបអាជីវកម្មការបិទអាជីវកម្មទណ្ឌកម្មព្រំទណ្ឌរួមមានពិន័យអន្តរការពិន័យជាប្រាក់ពិន័យទោសដាក់ពន្ធនាគារបទល្មើសផ្សេងទៀតដែលត្រូវផ្ដន្ទាទោសជាពិន័យអន្តរការត្រូវកំណត់ដោយអនុក្រឹត្យការសម្រេចដាក់ពិន័យអន្តរការចំពោះការបំពានវិធានការសុខាភិបាលជាសមត្ថកិច្ចរបស់ក្រសួងសុខាភិបាលការសម្រេចដាក់ពិន័យអន្តរការចំពោះការបំពានវិធានការរដ្ឋបាលនិងវិធានការផ្សេងទៀតជាសមត្ថកិច្ចរបស់ក្រសួងស្ថាប័ននិងអាជ្ញាធរមានសមត្ថកិច្ចដែលចេញវិធានការនោះការបង់ប្រាក់ពិន័យអន្តរការក្រុមលុតបណ្ដឹងអាជ្ញាចំពោះបទល្មើសដែលមានចែងក្នុងច្បាប់នេះការបង់ប្រាក់ពិន័យអន្តរការមិននាំឲ្យរួចផុតពីកាតព្វកិច្ចអនុវត្តវិធានការសុខាភិបាលវិធានការរដ្ឋបាលនិងវិធានការផ្សេងទៀតដែលបានដាក់ចេញស្របតាមច្បាប់នេះឡើយក្នុងករណីជនល្មើសមិនព្រមបង់ប្រាក់ពិន័យអន្តរការក្នុងរយៈពេល30ថ្ងៃគិតចាប់ពីថ្ងៃទទួលសេចក្តីសម្រេចស្តីពីការដាក់ពិន័យអន្តរការមន្ត្រីដែលមាននីតិសម្បទាជានគរបាលយុត្តិធម៌នៃក្រសួងស្ថាប័នឬអាជ្ញាធរមានសមត្ថកិច្ចត្រូវកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីជាធរមានមាត្រា6ក្រសួងស្ថាប័នមានសមត្ថកិច្ចក្នុងការដាក់ទណ្ឌកម្មរដ្ឋបាលការសម្រេចដាក់ទណ្ឌកម្មរដ្ឋបាលដោយមានចែងក្នុងកថាខណ្ឌទី3នៃមាត្រា5នៃច្បាប់នេះជាសមត្ថកិច្ចរបស់ក្រសួងស្ថាប័នដែលចេញអាជ្ញាប័ណ្ណវិញ្ញាបនបត្រឬលិខិតអនុញ្ញាតបុគ្គលដែលមិនសុខចិត្តចំពោះការសម្រេចដាក់ទណ្ឌកម្មរដ្ឋបាលខាងលើអាចដាក់ពាក្យប្តឹងតវ៉ាទៅរដ្ឋមន្ត្រីឬប្រធានស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធក្នុងរយៈពេល30ថ្ងៃគិតចាប់ពីថ្ងៃដែលទទួលបានសេចក្តីសម្រេចស្តីពីការដាក់ទណ្ឌកម្មនោះក្នុងករណីបុគ្គលនោះនៅតែមិនសុខចិត្តនឹងសេចក្តីសម្រេចរបស់រដ្ឋមន្ត្រីឬប្រធានស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធបុគ្គលនោះអាចដាក់ពាក្យបណ្ដឹងទៅតុលាការមានសមត្ថកិច្ចក្នុងរយៈពេល60ថ្ងៃគឺចាប់ពីថ្ងៃដែលទទួលបានសេចក្តីសម្រេចលើបណ្ដឹងតវ៉ាការដាក់ពាក្យប្តឹងតវ៉ារបស់បុគ្គលខាងលើមិនមានអនុភាពផ្អាកការអនុវត្តសេចក្តីសម្រេចស្តីពីការដាក់ទណ្ឌកម្មនោះទេមាត្រា7បទកិច្ចវេះពីការធ្វើចតល័យស័កឬកិច្ចវេះពីទីកន្លែងធ្វើចតល័យស័កអំពើកិច្ចវេះពីការធ្វើចតល័យស័កឬកិច្ចវេះពីទីកន្លែងធ្វើចតល័យស័កក្នុងកំឡុងពេលធ្វើចតល័យស័កដែលកំណត់ដោយក្រសួងសុខាភិបាលឬអាជ្ញាធរមានសមត្ថកិច្ចត្រូវទទួលពិន័យអន្តរការតាមការកំណត់នៅក្នុងអនុក្រឹត្យត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី6ទៅ3ឆ្នាំពី6ខែទៅ3ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ10លានរៀលកាលបើអំពើខាងលើនេះបានបណ្ដាលឲ្យមានការចម្លងជំងឺ COVID-19 ដល់អ្នកដទៃមាត្រា8បទកិច្ចវេះពីការព្យាបាលឬកិច្ចវេះពីកន្លែងព្យាបាលអំពើកិច្ចវេះពីការតម្រូវឲ្យទទួលការព្យាបាលឬកិច្ចវេះកិច្ចចេញពីកន្លែងព្យាបាលដែលកំណត់ដោយក្រសួងសុខាភិបាលនិងប៉ុនប៉ងប្រព្រឹត្តអំពើនេះត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំហើយពិន័យជាប្រាក់ពី5លានរៀលទៅ20លានរៀលត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំកាលបើអំពើខាងលើនេះបានបណ្ដាលឲ្យមានការចម្លងជំងឺ COVID-19 ដល់អ្នកដទៃមាត្រា9បទចម្លងដោយចេតនានៅជំងឺ COVID-19 ដល់អ្នកដទៃអំពើចម្លងដោយចេតនានៅជំងឺ COVID-19 ដល់អ្នកដទៃតាមគ្រប់មធ្យោបាយត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី10ឆ្នាំទៅ
20 ឆ្នាំកាលបើអំពើខាងលើនេះត្រូវបានធ្វើឡើងដោយមានការរៀបចំជាក្រុមឬអង្គភាពចាត់តាំងមាត្រា10បទមិនគោរពវិធានការរដ្ឋបាលដោយមិនគិតដល់បទល្មើសព្រហ្មទណ្ឌដទៃទៀតអំពើដោយចេតនាមិនគោរពវិធានការរដ្ឋបាលដែលបានដាក់ចេញស្របតាមច្បាប់នេះត្រូវទទួលពិន័យអន្តរការពី1 លានរៀលទៅ5 លានរៀលត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6 ខែទៅ3 ឆ្នាំនិងពិន័យជាប្រាក់ពី2 លានរៀលទៅ10 លានរៀលកាលបើអំពើខាងលើនេះបណ្ដាលឲ្យមានការចម្លងជំងឺ COVID-19 ដល់អ្នកដទៃផ្តន្ទាទោសដាក់ពន្ធនាគារពី2 ឆ្នាំទៅ5 ឆ្នាំនិងពិន័យជាប្រាក់ពី5 លានរៀលទៅ20 លានរៀលកាលបើអំពើខាងលើនេះបណ្ដាលឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពសាធារណៈមាត្រា11បទរារាំងដល់ការអនុវត្តវិធានការអំពើរារាំងឬបង្កឧបសគ្គដោយចេតនាដល់ការអនុវត្តវិធានការដែលបានដាក់ចេញស្របតាមច្បាប់នេះត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6 ខែទៅ3 ឆ្នាំនិងពិន័យជាប្រាក់ពី2 លានរៀលទៅ10 លានរៀលត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី2 ឆ្នាំទៅ5 ឆ្នាំនិងពិន័យជាប្រាក់ពី5 លានរៀលទៅ20 លានរៀលកាលបើអំពើខាងលើនេះបណ្ដាលឲ្យមានការចម្លងជំងឺ COVID-19 ដល់អ្នកដទៃឬប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពសាធារណៈមាត្រា12ការទទួលខុសត្រូវរបស់អាជ្ញាធរមានសមត្ថកិច្ចមន្ត្រីមានសមត្ថកិច្ចដែលប្រើប្រាស់សិទ្ធិអំណាចតាមទំនឹងចិត្តដោយរំលោភបំពានខុសពីគោលបំណងនៃច្បាប់នេះបណ្ដាលឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពបូរណភាពរូបរាងកាយឬធ្វើឲ្យខូចខាតដល់ទ្រព្យសម្បត្តិរបស់បុគ្គលដទៃត្រូវទទួលខុសត្រូវចំពោះអំពើរបស់ខ្លួនតាមប្រព្រឹត្តស្របតាមច្បាប់នៃប្រជាជនកម្ពុជាមាត្រា13ករណីលើកលែងឲ្យរួចផុតពីការទទួលខុសត្រូវឬទទួលការសម្រាលការទទួលខុសត្រូវព្រហ្មទណ្ឌចំពោះបុគ្គលដែលបានប្រព្រឹត្តបទល្មើសដូចមានចែងក្នុងមាត្រា7មាត្រា8មាត្រា10និងមាត្រា11នៃច្បាប់នេះអាចត្រូវលើកលែងឲ្យរួចផុតពីការទទួលខុសត្រូវឬទទួលបាននៅការសម្រាលការទទួលខុសត្រូវព្រហ្មទណ្ឌប្រសិនបើបុគ្គលនោះបានបង្ហាញប្រាប់ព័ត៌មានដល់មន្ត្រីសុខាភិបាលឬមន្ត្រីមានសមត្ថកិច្ចឬបានផ្ដល់កិច្ចសហការចាំបាច់នានាដើម្បីជាប្រយោជន៍ក្នុងការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 ឲ្យបានទាន់ពេលវេលាការលើកលែងឲ្យរួចផុតពីការទទួលខុសត្រូវឬទទួលបាននៅការសម្រាលការទទួលខុសត្រូវព្រហ្មទណ្ឌខាងលើក៏ត្រូវយកទៅអនុវត្តផងដែរក្នុងករណីដែលក្រុមគ្រួសារនៃបុគ្គលដែលបានប្រព្រឹត្តបទល្មើសដែលមានចែងនៅក្នុងមាត្រា7មាត្រា8មាត្រា10និងមាត្រា11នៃច្បាប់នេះនេះបានបង្ហាញប្រាប់ព័ត៌មានដល់មន្ត្រីសុខាភិបាលឬមន្ត្រីមានសមត្ថកិច្ចនិងឬបានផ្ដល់កិច្ចសហការចាំបាច់នានាដើម្បីជាប្រយោជន៍ក្នុងការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ឲ្យបានទាន់ពេលវេលាមាត្រា14ការអនុវត្តច្បាប់ព្រហ្មទណ្ឌផ្សេងទៀតការអនុវត្តបទបញ្ញត្តិនៃជំពូកទី3នៃច្បាប់នេះមិនរារាំងដល់ការអនុវត្តច្បាប់ព្រហ្មទណ្ឌផ្សេងទៀតក្នុងករណីដែលអំពើដែលកំណត់ថាជាបទល្មើសដែលមានចែងនៅក្នុងច្បាប់នេះជាបទល្មើសដែលបានបញ្ញត្តិក្នុងច្បាប់ព្រហ្មទណ្ឌផ្សេងទៀតជំពូកទី4ការអនុវត្តដូចគ្នាចំពោះជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតមាត្រា15ការអនុវត្តដូចគ្នានៅបទបញ្ញត្តិដែលមានចែងនៅក្នុងច្បាប់នេះចំពោះជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតវិធានការទាំងឡាយព្រមទាំងទោសបញ្ញត្តិដែលមានចែងនៅក្នុងច្បាប់នេះដើម្បីអនុវត្តចំពោះជំងឺ COVID-19 ត្រូវមានអានុភាពអនុវត្តដូចគ្នាចំពោះជំងឺកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតដែលត្រូវបានកំណត់ដោយក្រសួងសុខាភិបាលក្រោមវិសាលភាពអនុវត្តច្បាប់នេះជំពូកទី5អន្តរបញ្ញត្តិមាត្រា16ការបន្តសុពលភាពនៃលិខិតបទដ្ឋានគតិយុត្តមុនច្បាប់នេះ
រាល់លិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធនឹងវិធានការសុខាភិបាលវិធានការរដ្ឋបាលនិងវិធានការផ្សេងទៀតដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ដែលមានមុនពេលច្បាប់នេះចូលជាធរមានហើយដែលមិនផ្ទុយនឹងច្បាប់នេះត្រូវមានអនុវត្តបន្តរហូតដល់មានលិខិតបទដ្ឋានកតិយុត្តថ្មីមកជំនួសមាត្រាជំពូកទី6អវសានបញ្ញត្តិមាត្រា17នារីកបទបញ្ញត្តិទាំងឡាយណាដែលផ្ទុយនឹងច្បាប់នេះត្រូវទុកជានារីកមាត្រា18ការប្រកាសជាការប្រញាប់ច្បាប់នេះត្រូវបានប្រកាសជាការប្រញាប់ច្បាប់នេះត្រូវបានរដ្ឋសភានៃប្រជាណាចក្រកម្ពុជាអនុម័តនៅថ្ងៃទីខែឆ្នាំ2021នាសម័យប្រជុំរដ្ឋសភាលើកទីនេតិកាទី6ថ្ងៃខែឆ្នាំជូតទសពុទ្ធសករាជ2564រាជធានីភ្នំពេញថ្ងៃទីខែឆ្នាំ2021ប្រធានរដ្ឋសភាសម្ដេចអគ្គមហាពញាចក្រីហេងសំរិន In December 2019, the Chinese authorities notified the world that a virus was spreading through their communities. In the following months, it spread to other countries, with cases doubling within days. This virus is the severe acute respiratory syndrome-related coronavirus 2 that causes the disease called COVID-19 and that everyone simply calls coronavirus. What actually happens when it infects a human, and what should we all do? A virus is really just a hull around genetic material and a few proteins, arguably not even a living thing. It can only make more of itself by entering a living cell. Corona may spread via surfaces, but it's still uncertain how long it can survive on them. Its main way of spreading seems to be droplet infection, when people cough or if you touch someone who's ill and then your face, say rubbing your eyes or nose. The virus starts its journey here and then hitches a ride as a stowaway deeper into the body. Its destinations are the intestines, the spleen or the lungs, where it can have the most dramatic effect. Even just a few coronaviruses can cause quite a dramatic situation. The lungs are lined with billions of epithelial cells. These are the border cells of your body, lining your organs and mucosa, waiting to be infected. Corona connects to a specific receptor on its victim's membranes to inject its genetic material. The cell, ignorant of what's happening, executes the new instructions, which are pretty simple: copy and reassemble. It fills up with more and more copies of the original virus until it reaches a critical point and receives one final order: self-destruct. The cell sort of melts away, releasing new corona particles, ready to attack more cells. The number of infected cells grows exponentially. After about 10 days, millions of body cells are infected and billions of viruses swarm the lungs. The virus has not caused too much damage yet, but corona is now going to release a real beast on you, your own immune system. The immune system, while there to protect you, can actually be pretty dangerous to yourself and needs tight regulation. And as immune cells pour into the lungs to fight the virus, corona infects some of them and creates confusion. Cells have neither ears nor eyes. They communicate mostly via tiny information proteins called cytokines. Nearly every important immune reaction is controlled by them. Corona causes infected immune cells to overreact and yell bloody murder. In a sense, it puts the immune system into a fighting frenzy and sends way more soldiers than it should, wasting its resources and causing damage. Two kinds of cells in particular wreak havoc. First, neutrophils, which are great at killing stuff, including ourselves. As they arrive in their thousands, they start pumping out enzymes that destroy as many friends as enemies. The other important type of cells that go into a frenzy are killer T cells, which usually order infected cells to commit controlled suicide. Confused as they are, they start ordering healthy cells to kill themselves too. The more and more immune cells arrive, the more damage they do, and the more healthy lung tissue they kill. This might get so bad that it can cause permanent, irreversible damage that leads to lifelong disabilities. In most cases, the immune system slowly regains control.
It kills the infected cells, intercepts the viruses trying to infect new ones, and cleans up the battlefield. Recovery begins. The majority of people infected by corona will get through it with relatively mild symptoms. But many cases become severe or even critical. We don't know the percentage because not all cases have been identified, but it's safe to say that there is a lot more than with the flu. In more severe cases, millions of epithelial cells have died, and with them, the lung's protective lining is gone. That means that the alveoli, tiny air sacs via which breathing occurs, can be infected by bacteria that aren't usually a big problem. Patients get pneumonia, respiration becomes hard or even fails, and patients need ventilators to survive. The immune system has fought at full capacity for weeks and made millions of antiviral weapons. And as thousands of bacteria rapidly multiply, it is overwhelmed. They enter the blood and overrun the body. If this happens, death is very likely. The coronavirus is often compared to the flu, but actually, it's much more dangerous. While the exact death rate is hard to pin down during an ongoing pandemic, we know for sure that it's much more contagious and spreads faster than the flu. There are two futures for a pandemic like corona: fast and slow. Which future we will see depends on how we all react to it in the early days of the outbreak. A fast pandemic will be horrible and cost many lives. A slow pandemic will not be remembered by the history books. The worst-case scenario for a fast pandemic begins with a very rapid rate of infection because there are no countermeasures in place to slow it down. Why is this so bad? In a fast pandemic, many people get sick at the same time. If the numbers get too large, healthcare systems become unable to handle it. There aren't enough resources like medical staff or equipment like ventilators left to help everybody. People will die untreated. And as more healthcare workers get sick themselves, the capacity of healthcare systems falls even further. If this becomes the case, then horrible decisions will have to be made about who gets to live and who doesn't. The number of deaths rises significantly in such a scenario. To avoid this, the world, that means all of us, needs to do what it can to turn this into a slow pandemic. A pandemic is slowed down by the right responses, especially in the early phase, so that everyone who gets sick can get treatment and there's no crunch point with overwhelmed hospitals. Since we don't have a vaccine for corona, we have to socially engineer our behavior to act like a social vaccine. This simply means two things: not getting infected and not infecting others. Although it sounds trivial, the very best thing you can do is to wash your hands. Soap is actually a powerful tool. The coronavirus is encased in what is basically a layer of fat. Soap breaks that fat apart and leaves it unable to infect you. It also makes your hands slippery, and with the mechanical motions of washing, viruses are ripped away. To do it properly, wash your hands as if you've just cut up some jalapenos and want to put in your contacts next. The next thing is social distancing, which is not a nice experience, but a nice thing to do. This means no hugging, no handshakes. If you can stay at home to protect those who need to be out for society to function, from doctors to cashiers or police officers. You depend on all of them. They all depend on you to not get sick. On a larger level, there are quarantines, which can mean different things, from travel restrictions or actual orders to stay at home. Quarantines are not great to experience and certainly not popular, but they buy us, and especially the researchers working on medication and vaccination, crucial time. So if you are put under quarantine, you should understand why and respect it. None of this is fun, but looking at the big picture, it is a really small price to pay. The question of how pandemics end depends on how they start. If they start fast with a steep slope, they end badly. If they start slow with a not-so-steep slope, they end okayish. And in this day and age, it really is in all of our hands, literally and figuratively. A huge thanks to the experts who helped us on short notice with this video, especially Our World in Data, the online publication for research and data on the world's largest problems and how to make progress solving them. Check out their site. It also includes a constantly updated page on the corona pandemic.